ៅប្រទេសកម្ពុជាប្រព័ន្ធផលិតកម្មដំណាំពោតប្រកបដោយនិរន្តរភាពអនុវត្តដោយដាំពោតជាមួយដំណាំគម្របដីនិងបង្វិលជាមួយដំណាំមួយចំនួនដែលជាពពុះសំដែកជាឧទាហរណ៍ការដាំដំណាំចម្រុះនៃដំណាំពោតជាមួយដំណាំគម្របដីស្តៃឡូហើយនៅឆ្នាំបន្ទាប់យើងដាំដំណាំសំដែកជាងដំណាំពោតត្រូវបានដាំដុះក្នុងអំឡុងរដូវវស្សាហើយចាប់ផ្ដើមដាំនៅចុងខែ6ឬដើមខែ7ដោយម៉ាស៊ីនដាំអត់ព្យួរចំណែកដំណាំគម្របដីស្តៃឡូគេច្របល់ចូលគ្នាជាមួយជីនិងដាំក្នុងថ្ងៃតែមួយក្នុងចន្លោះជួរនៃដំណាំពោតអំឡុងពេលដំណាំពោតកំពុងដុះលូតលាស់ដំណាំគម្របដីស្តៃឡូនៅតូចនិងមានការលូតលាស់ខ្សោយហើយมันអាចប្រជែងជាមួយដំណាំពោតបាននោះទេនៅចុងរដូវវស្សាក្នុងអំឡុងចុងខែ10ដំណាំពោតត្រូវបានប្រមូលផលបន្ទាប់ពីប្រមូលផលពោតដំណាំគម្របដីស្តៃឡូបន្តលូតលាស់ពេញរដូវប្រាំងនិងដុះរាលដាលពេញផ្ទៃដីស្តៃឡូដុះលូតលាស់ល្អនៅក្នុងខែ4នៅដើមខែ6ស្តៃឡូត្រូវបានកិនពង្រាបដោយម៉ាស៊ីនពង្រាបនឹងទុកចោលមួយខែមុនដាំដំណាំចម្បងដូចជាសណ្ដែកសៀងជាឧទាហរណ៍ដំណាំសណ្ដែកសៀងដុះលូតលាស់អំឡុងរដូវវស្សានិងចាប់ផ្ដើមប្រមូលផលក្នុងអំឡុងពាក់កណ្ដាលខែ10ជាមួយគ្នានឹងការប្រមូលផលសណ្ដែកសៀងគ្រាប់ស្តៃឡូត្រូវបានព្រុសក្នុងពេលតែមួយហើយនៅឆ្នាំបន្ទាប់ផលិតកម្មដំណាំពោតត្រូវបានចាប់ផ្ដើមសាជាថ្មីតាមលំនាំដដែលការដាំដំណាំអង្វិលដោយដាំដំណាំពោតនៅឆ្នាំទី1និងដាំដំណាំសណ្ដែកសៀងនៅឆ្នាំទី2ដោយមិនភ្លេចដំណាំគម្រប